បាទអញ្ចឹងបន្ទាប់ពីយើងរៀបចំរួចរាល់ហើយនៅជំហានទី1អញ្ចឹងយើងបន្តទៅជំហានទី2គឺជាជំហានកំឡុងពេលដឹកជញ្ជូនជាទូទៅការដឹកជញ្ជូនកូនត្រីនៅកម្ពុជាយើងតែងតែឃើញការប្រើប្រាស់ថង់ប្លាស្ទិកហើយថង់ប្លាស្ទិកនោះមានសភាពស្វិតមាំនិងត្រូវបានច្រកពីរជាន់ដើម្បីការពារការធ្លាយពេលដឹកជញ្ជូនហើយយើងឃើញកសិដ្ឋានខ្លះមានចងគូថង់នៅសន្ទាប់ក្នុងដើម្បីការពារកូនត្រីកុំឲ្យជាប់នៅក្នុងជ្រុងថង់យើងច្រកទឹក1ភាគនិងអុកស៊ីហ្សែន2ភាគក្នុងថង់ប្លាស្ទិកវាជាការល្អដើម្បីរក្សាគុណភាពទឹកនៅពេលដឹកជញ្ជូនដោយប្រើប្រាស់អំបិលនិងម្សៅសូដាយើងប្រើប្រាស់អំបិល1គីឡូក្រាមក្នុងទឹក1000លីត្រហើយអំបិលវាជួយកាត់បន្ថយភាពតានតឹងទៅដល់ត្រីនិងការពារស្រទាប់រំអិលរបស់វាការបន្ថែមម្សៅសូដាក្នុងបរិមាណ50មីលីក្រាមក្នុង1លីត្រទឹកជួយរក្សាកម្រិត pH ពីការធ្លាក់ចុះដោយសារការកើនឡើងនៃកាបូនឌីអុកស៊ីតនៅក្នុងថង់កំឡុងពេលដឹកជញ្ជូនចំនួនត្រីដែលដាក់ក្នុងថង់អាស្រ័យលើទំហំត្រីសីតុណ្ហភាពទឹកនិងរយៈពេលនៃការដឹកជញ្ជូនដោយសារត្រីត្រូវបានរាប់ទុកជាមុនសម្រាប់ការបញ្ជាទិញនីមួយៗដូច្នេះត្រីត្រូវបានផ្ទេរចេញយ៉ាងរហ័សដោយថ្នមពីអាងចាត់តលេសាក់ទៅក្នុងថង់បន្ទាប់មកធ្វើការក្របួចមាត់ថង់និងច្បូតខ្យល់ចេញពីថង់ឲ្យអស់រួចធ្វើការបញ្ចូលទុយោអុកស៊ីហ្សែននៅក្នុងមាត់ថង់ហើយបើកអុកស៊ីហ្សែនបញ្ចូលនៅពេលដាក់ត្រីចូលក្នុងថង់ភ្លាមចាំបាច់ត្រូវបន្ថែមខ្យល់អុកស៊ីហ្សែនភ្លាមដើម្បីរក្សាកម្រិតអុកស៊ីហ្សែនរលាយក្នុងទឹកមិនឲ្យអស់ពីទឹកបន្ទាប់ពីថង់ដាក់បំពេញរួចរាល់ហើយធ្វើការក្របួចមាត់ថង់ម្ដងទៀតបត់វាឲ្យជាប់ហើយចងវាបន្តឹងដោយប្រើកៅស៊ូកងបន្ទាប់ពីច្រកត្រីចូលថង់រួចរាល់ហើយត្រូវពិនិត្យម្ដងទៀតថាយើងចងមាត់ថង់បានតឹងល្អដោយគ្រាន់តែយកដៃរបស់អ្នកច្របាច់ថ្នមទៅលើថង់ត្រីនោះពេលដឹកជញ្ជូនត្រីត្រូវផ្ដល់ដំណឹងដល់អ្នកទិញជាមុនសិនត្រូវទុកថង់ត្រីនៅក្នុងម្លប់ហើយដឹកជញ្ជូនក្នុងរថយន្តមានប្រសិទ្ធភាពបើអាចធ្វើទៅបានបើសិនបើគ្មានជម្រើសទេយើងអាចយកកណាត់គ្របពីលើឬដឹកជញ្ជូនវានៅពេលយប់ឬពេលព្រឹកព្រលឹមនៅពេលដែលសីតុណ្ហភាពចុះត្រជាក់មុនពេលចាក់ចេញពីកន្លែងភ្ញាស់ត្រីត្រូវវាស់គុណភាពទឹកដើម្បីប្រៀបធៀបជាមួយទឹកថ្មីដែលវាត្រូវទៅរស់នៅព័ត៌មាននេះមានសារៈសំខាន់ណាស់សម្រាប់ធ្វើការបន្សាំត្រីនៅពេលវាទៅដល់គោលដៅ